រដ្ឋាភិបាលជំរុញឲ្យមានការប្រើប្រាស់រថយន្តដើរដោយថាមពលអគ្គិសនី ឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបដិញ្ញាជំរុញការប្រើប្រាស់រថយន្តដើរដោយថាមពលអគ្គិសនីឲ្យបានទូលំទូលាយដើម្បីចូលរួមចំណែកកាត់បន្ថយការបំភាយឧស្ម័នកាបូនទៅក្នុងបរិយាកាសផែនដី ការបដិញ្ញារបស់ឯកឧត្តមទេសរដ្ឋមន្ត្រីនេះបានធ្វើឡើងកាលពីថ្ងៃទី24ខែមករាឆ្នាំ2022នេះនៅក្នុងជំនួបពិភាក្សាការងារជាមួយគណៈប្រតិភូសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជា CAIF ដឹកនាំដោយលោកបណ្ឌិតតាន់មនីវ៉ាន់ប្រធានសហព័ន្ធនិងជាអនុប្រធានសភាពាណិជ្ជកម្មកម្ពុជា ថ្លែងនៅក្នុងជំនួបនេះឱកាសនោះឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនភ្ញៀវអំពីការរៀបចំសេចក្តីព្រៀងគោលនយោបាយដឹកជញ្ជូនផ្លូវគោកដើម្បីជំរុញការប្រើប្រាស់រថយន្តដើរដោយថាមពលអគ្គិសនី EV ក្នុងការចូលរួមចំណែកកាត់បន្ថយការបំភាយឧស្ម័នកាបូនកិច្ចសហការរវាងក្រសួនសាធារណការនិងដឹកជញ្ជូននិងអង្គការ UNDP កម្មវិធីអភិវឌ្ឍសហប្រជាជាតិដើម្បីដំឡើងស្ថានីយ៍សាកថ្ម EVS ចំនួន 5 ទីតាំង 5 ទីតាំងនេះរួមមានទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូននិងបណ្ដាស្ថានីយ៍ខេត្តមួយចំនួនកម្រោងដំឡើងស្ថានីយ៍សាកថ្ម EV នៅតាមបណ្ដោយផ្លូវល្បឿនលឿនភ្នំពេញក្រុងប្រសិញ្ញនុដែលគ្រោងដាក់ឲ្យប្រើប្រាស់នៅក្នុងខែកញ្ញាឆ្នាំ2022ខាងមុខនេះដោយសហការជាមួយស្ថានីយ៍ប្រេងឥន្ធនៈ PTT និងគម្រោងដំឡើងស្ថានីយ៍សាកថ្ម EV នៅក្នុងរាជធានីភ្នំពេញចំនួន 10 ទីតាំងដោយសហការជាមួយវិស័យឯកជនផងដែរ ជាងនេះទៅទៀតឯកឧត្តមទេសរដ្ឋមន្ត្រីបានបដិញ្ញាចិត្តប្រកបដោយការទទួលខុសត្រូវខ្ពស់របស់ក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងការជំរុញឲ្យមានការប្រើប្រាស់រថយន្តដើរដោយថាមពលអគ្គិសនីនេះឲ្យបានទូលំទូលាយឯកឧត្តមទេសរដ្ឋមន្ត្រីបានបន្ថែមទៀតថារាជរដ្ឋាភិបាលបានបើកចំហទូលំទូលាយដល់វិនិយោគិនក្នុងស្រុក ក៏ដូចជាក្រៅស្រុកវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសម្រាប់ដំណើរការរថយន្តដើរដោយថាមពលអគ្គិសនីនៅក្នុងជំនួបនោះគណៈប្រតិភូសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាបានសម្ដែងពរឲ្យក្រសួងជួយត្រួតពិនិត្យនិងសម្របសម្រួលលើការងារបច្ចេកទេសពាក់ព័ន្ធនឹងការដំឡើងឧបករណ៍ស្តង់ដាររួមដែលអាចឲ្យរថយន្តដើរដោយថាមពលអគ្គិសនីគ្រប់ប្រភេទទាំងអស់ ដោតសាកថ្មEVSនៅតាមស្ថានីយ៍សាកថ្មណាមួយក៏បាននិងបានស្នើឲ្យមានគោលនយោបាយសម្រាប់រថយន្តដើរដោយថាមពលអគ្គិសនីជាការឆ្លើយតបឯកឧត្តមទេសរដ្ឋមន្ត្រីបានណែនាំឲ្យសហព័ន្ធសហការឲ្យបានចិត្តស្និទ្ធជាមួយមន្ត្រីពាក់ព័ន្ធក្រោមអាវាតក្រសួងសម្ដៅដោះស្រាយបញ្ហាដែលសហព័ន្ធបានលើកឡើងឲ្យបានជោគជ័យដើម្បីជំរុញលើកទឹកចិត្តឲ្យមានការប្រើប្រាស់រថយន្តដើរដោយថាមពលអគ្គិសនីនេះឲ្យបានទូលំទូលាយ នឹងទាក់ទាញចំណាប់អារម្មណ៍ខ្ពស់ពីវិស័យឯកជនក៏ដូចជាសាធារណជនទូទៅ